OK តោះឥឡូវយើងបន្តទៅលំហាត់ទី3ទាំងអស់គ្នាបងប្អូនលំហាត់ទី3គឺគេឲ្យយើងបញ្ជាតួអង្គដោយប្រើប៊ូតុងព្រួញ arrow key ណាអញ្ចឹងគោលបំណងលំហាត់របស់យើងគឺគេឲ្យយើងបញ្ជាបញ្ជាព្រួញទាំង4ហ្នឹងនៅលើ keyboard យើងវាមានលើក្រោមឆ្វេងស្ដាំដើម្បីបញ្ជាតួអង្គហ្នឹងឲ្យវាផ្លាស់ទីពេញអេក្រង់អីដែលយើងត្រូវធ្វើគឺយើងត្រូវការ block code ចំនួន4ដាច់ដោយឡែកពីគ្នាសម្រាប់បញ្ជាប៊ូតុងនីមួយៗប៊ូតុងព្រួញខាងស្ដាំគឺយើងត្រូវការកូដសម្រាប់បញ្ជាទៅស្ដាំប៊ូតុងឆ្វេងយើងត្រូវការកូដសម្រាប់បញ្ជាទៅឆ្វេងប៊ូតុងព្រួញទៅលើយើងត្រូវការកូដសម្រាប់បញ្ជាទៅលើព្រួញចុះក្រោមក៏ដូចគ្នាដែរយើងត្រូវការកូដសម្រាប់បញ្ជាព្រួញចុះក្រោមឥឡូវយើងទៅបើកកម្មវិធី Scratch ទាំងអស់គ្នានេះគឺជាកម្មវិធី Scratch ឥឡូវលោកគ្រូចង់ដូរតួអង្គចាស់ចេញយើងចុចធុងសម្រាមលុបចោលបន្ទាប់មកយើងទៅរើសតួអង្គថ្មីឥឡូវលោកគ្រូចង់រើសតួអង្គឆ្មានេះណាអញ្ចឹងតួអង្គយើងអាចដូរឈ្មោះវាបាននៅកន្លែង sprite នេះគឺយើងអាចដូរឈ្មោះបានឥឡូវលោកគ្រូដាក់ឈ្មោះជាភាសាខ្មែរចុះដាក់ថាឆ្មាណាឆ្មាហើយផ្ទៃកម្មវិធីនេះក៏យើងអាចដូរភាសាយើងដែរណាយើងអាចដូរទៅខ្មែរមកដើម្បីងាយស្រួលមើលអញ្ចឹងយើងបានតួអង្គមួយគឺតួអង្គឆ្មាហើយគោលបំណងយើងយើងចង់បញ្ជាឆ្មាហ្នឹងដូចដៃហ្គេមអញ្ចឹងណាដៃហ្គេមរបស់យើងវាមានលើក្រោមឆ្វេងស្ដាំមកអញ្ចឹងយើងចង់បញ្ជាឆ្មាហ្នឹងទៅពេលដែលយើងចុចព្រួញលើវាបញ្ជាវាឡើងលើយើងចុចព្រួញក្រោមវាចុះក្រោមចុចឆ្វេងវាទៅឆ្វេងចុចស្ដាំវាទៅស្ដាំណាអញ្ចឹងយើងដូចជាតកង់ឡានសម្រាប់បញ្ជាបញ្ជារថយន្តមួយអញ្ចឹងណាអញ្ចឹងអីដែលយើងត្រូវធ្វើយើងត្រូវការស្គាល់កូដដើម្បីឲ្យកម្មវិធីដំណើរការយើងចូលទៅកូដពណ៌លឿងឈ្មោះថាព្រឹត្តិការណ៍ហើយយើងទាញយកប្លុកកូដមួយគេដាក់ឈ្មោះថាពេលចុចឆ្នុចដកឃ្លាភាសាខ្មែរយើងគឺគេដាក់ថាពេលចុចឆ្នុចដកឃ្លាហើយនៅកន្លែងហ្នឹងយើងអាចជ្រើសរើសបានយើងចុចកន្លែងឆ្នុចដកឃ្លាហ្នឹងទៅយើងនឹងឃើញជំរើសវាមានព្រួញលើព្រួញក្រោមព្រួញស្ដាំព្រួញឆ្វេងណាអាហ្នឹងជាអីដែលយើងចង់បានហើយអញ្ចឹងដំបូងឡើយយើងចុចព្រួញលើមកហើយយើងអាចដាក់ព្រួញកណ្ដុរយើងលើកូដហ្នឹងយើងចុចម៉ៅខាងស្ដាំយើងចុចពាក្យថាចម្លងដើម្បីបានកូដដដែលហ្នឹងហើយយើងដូរទៅដាក់ថាព្រួញខាងក្រោមណាព្រោះយើងចង់បានកូដ4សម្រាប់បញ្ជាប៊ូតុង4ផ្សេងគ្នាតបមកយើងចម្លងវាម្ដងទៀតយើងដាក់ថាយើងជ្រើសរើសព្រួញព្រួញឆ្វេងយើងចម្លងមួយទៀតសម្រាប់ព្រួញខាងស្ដាំយើងចម្លងហើយយើងជ្រើសរើសយកព្រួញព្រួញខាងស្ដាំណាអញ្ចឹងយើងបាន block code 4ផ្សេងគ្នាហើយប៉ុន្តែវាអត់ទាន់ដំណើរការទេដោយសារអត់ទាន់មានការតភ្ជាប់អញ្ចឹងអីដែលយើងត្រូវធ្វើបន្ទាប់ទៀតយើងត្រូវយល់សិនយើងត្រូវយល់ពីដំណើរការថាប្រសិនបើយើងបញ្ជាឆ្មាយើងឲ្យឡើងលើតើយើងត្រូវការកូដអីគេកូដដែលពាក់ព័ន្ធនឹងចលនាគឺកូដពណ៌ខៀវយើងដឹងណាហើយយើងត្រូវយល់ពាក់ព័ន្ធទៅនឹងមេរៀនគណិតវិទ្យាមួយដែលលោកគ្រូនឹងបង្ហាញណាគឺមេរៀនពាក់ព័ន្ធនឹងអនេះលោកគ្រូមិនមែនកំពុងបរៀនគណិតវិទ្យាទេប៉ុន្តែដើម្បីបង្កើតកម្មវិធីវិទ្យាឆ្មាយើងមិនបានក៏យើងត្រូវការយល់ពីវាដែរអត់ស្មុគស្មាញទេបងប្អូនគ្រាន់តែគ្រាន់តែដឹងថាអញ្ចេះឆ្មាយើងមិនយើងចង់បញ្ជាឲ្យវាមានទិសដៅឆ្វេងស្ដាំលើក្រោមមិនអញ្ចឹងអញ្ចឹងយើងត្រូវការយល់ពីអអ x និងអ y អញ្ចឹងអ x គឺអដេកណាត្រូវចាំអញ្ចឹងទៅអ x គឺអដេកចំណែកឯអ y គឺអឈរ x ដេក y ឈរបងប្អូនចាំតែអញ្ចឹងទៅគឺអត់មានអីពិបាកយល់ទេអញ្ចឹងបើយើងចង់ឲ្យឆ្មាវាផ្លាស់ទីតាមទិសដៅដេកយើងជ្រើសរើសយកអ x បើយើងចង់ឲ្យវាឈរទៅលើឬទៅក្រោមគឺយើងរើសយកអ y ឬ y ហ្នឹងហើយមួយទៀតបើសិនបើយើងចង់ឲ្យវាទៅស្ដាំតាមទិសដៅដេកអ x x ដេកណា x ដេក y ឈរត្រូវចាំអញ្ចឹងកុំភ្លេច x ដេក y ឈរយើងចង់ឲ្យវាផ្លាស់ទីតាមអដេកគឺអ x ទៅខាងស្ដាំយើងត្រូវការប្រើចំនួនគត់វិជ្ជមានណាខាងស្ដាំ0គឺវិជ្ជមានបើវាផ្លាស់ទីទៅលើអដេកគឺអ x មកខាងឆ្វេងគឺអវិជ្ជមានចំពោះអ y វិញគឺបែបនឹងដែរណា បើយើងចង់ឲ្យវាផ្លាស់ទីទៅខាងលើតាមទិសដៅអឈើគឺអ y ឬអ y ណាគឺយើងប្រើជាចំនួនវិជ្ជមានបើយើងចង់ឲ្យវាផ្លាស់ទីតាមទិសដៅចុះក្រោមនៅលើអឈើអ y ហ្នឹងគឺក្រោម0គឺយើងប្រើចំនួនអវិជ្ជមានណាចំនួនគត់អវិជ្ជមានអញ្ចឹងយើងទៅមើលកម្មវិធី Scratch របស់យើងវិញឥឡូវយើងចង់ឲ្យឆ្មាយើងផ្លាស់ទីទៅលើសំណួរសួរថាតើយើងប្រើ x ឬក៏ y យើងត្រូវការប្រើ y មិនចឹង y គឺអឈើណាអញ្ចឹងយើងរើសយក block code ពណ៌ខៀវមួយឈ្មោះថាបដូរ y ចំនួន10នេះបដូរ y ចំនួន10អញ្ចឹងយើងយកវាមកតភ្ជាប់ជាមួយនឹង block code របស់យើងពេលចុចព្រួញខាងលើហើយយើងតេស្តកម្មវិធីរបស់យើងមើលយើងតេស្តនៅលើ keyboard របស់បងប្អូនគឺចុចព្រួញលើទៅយើងឃើញតែឆ្មាទៅលើមែនណាប៉ុន្តែព្រួញក្រោមព្រួញឆ្វេងព្រួញស្ដាំគឺអត់ទាន់មានដំណើរការទេដោយសារយើងអត់ទាន់តភ្ជាប់កូដអញ្ចឹងយើងបានព្រួញខាងលើមួយចុះព្រួញខាងក្រោមគឺយើងប្រើអ x ដដែលអញ្ចឹងគឺយើងបដូរ x ដក x ចំនួនប៉ុន្មានគឺចំនួនដក10ដោយសារក្រោម0យើងនិយាយគ្នាហើយមិញគឺចំនួនគត់អវិជ្ជមានអញ្ចឹងបដូរ x ចំនួនដក10បើន័យថាពេលដែលយើងចុចព្រួញក្រោមគឺយើងបញ្ជាឆ្មាយើងឲ្យចុះមកក្រោមណាឲ្យចុះមកក្រោមហើយកម្លាតរបស់វាគឺដក10យើងចុចម្ដងមួយម្ដងមួយទៅគឺវាចុះមកហើយណាអញ្ចឹងយើងបានលើក្រោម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 ចុះខាងឆ្វេងឆ្វេងស្ដាំគឺយើងឲ្យវាដើរនៅលើអដេកមិនអញ្ចឹងវារត់នៅលើទិសដៅដេកអញ្ចឹងគឺអ x ឯងអញ្ចឹងចំពោះខាងឆ្វេងឥឡូវចំពោះស្ដាំមុនចំពោះស្ដាំគឺយើងបដូរ x ចំនួន10ដក x ចំនួន10ដោយសារខាងស្ដាំវាជាចំនួនវិជ្ជមានពេលឆ្វេងគឺយើងបដូរ x ចំនួនចំនួនប៉ុន្មានបងប្អូនចំនួនដក10ណាគឺអវិជ្ជមានឥឡូវយើងតេស្តកម្មវិធីយើងទាំងអស់គ្នាណាឆ្វេងស្ដាំលើក្រោមឃើញទេអញ្ចឹងយើងបញ្ជាឆ្មាយើងបានជោគជ័យហើយតាមរយៈ keyboard ទាំង4គឺ arrow key លើក្រោមឆ្វេងស្ដាំOK អញ្ចឹងវីដេអូបន្ទាប់លោកគ្រូនឹងបង្ហាញមួយចំណុចទៀតគឺដើម្បីឲ្យឆ្មាវាបែរមុខទៅរទិសដៅដែលយើងបញ្ជាហ្នឹងដើម្បីកុំឲ្យវីដេអូនេះវែងអញ្ចឹងវីដេអូនេះយើងដឹងប៉ុណ្្នឹងសិនណាបាទអញ្ចឹងអរគុណច្រើន។